ធូរច្រើនប្រើហ្នឹងទៅនោះវាដូចថាវា ចា ឈឺតាមឆ្លាក់ដៃឆ្លាក់ជើងអីបាត់អស់ហើយ ចា ហើយបន្ទាប់មកអ្នកមីងប្រើអស់ប៉ុន្មានកំប៉ុងអី 3 3កំប៉ុងទាំងហ្នឹងហ៎ចា អូឈឺ3 4ឆ្នាំហើយខ្ញុំឈឺហ្នឹងពិបាកនិយាយប្រាប់ហ្នឹងក្នុងខ្លួនវាពិបាកដូចថាវាមិនដឹងនិយាយប្រាប់គេថាម៉េចគាត់មកផ្ដាំផ្ញើថាបើអ្នកឈឺជំងឺដូចខ្ញុំចឹងប្រើហ្នឹងទៅត្រូវ ចាប្រើជាមួយនឹងតាជាធីសញ្ញា ចា ក្រូចឆ្មាដែលជាផលិតផលកូនខ្មែរយើង ចា មែនទេអ្នកមីងចា ក្តាប់អីទៅវាអត់នេះវាវាឈឺតាមឆ្លាក់ដៃឆ្លាក់ជើងចឹងណា រឹងណាអ្នកមីង ហ្នឹងហើយ រឹងកញ្ញង់ មានហើមមែនអ្នកមីងមានហើមដៃហើមជើង អត់ហើម អត់ហើមមែនណាចា តែក្តាប់ទៅពិបាក ពិបាក វាតឹងដៃតឹងជើងចា វាដូចថាយើងកាន់អីទៅមិនត្រូវទៅជ្រុះ ចា អូចា ចា ចាប់ឲ្យលឺគឺផ្សាយប្រើបានណា10ថ្ងៃដឹងហ្មង អូ10 ចា ថ្ងៃ 10ថ្ងៃដឹងហ្មង ចាពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងអ្នកមីងគឺជាសាកសីផ្ទាល់តែម្ដងអ្នកគាត់បានប្រើប្រាស់ជាមួយនឹងតាជាធីសញ្ញាក្រូចឆ្មាដែលជាផលិតផលកូនខ្មែរយើង អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់មានបញ្ហាលើជាតិអាស៊ីតខ្លាញ់រោមថ្លើមខ្លាញ់រោមបេះដូងខ្លាញ់រោមសរសៃឈាមមានបញ្ហាឈឺសន្លាក់ចុកដៃចុកជើងហើមដៃហើមជើងចាក្តាប់មិនបានលាមិនបានពុកម៉ែបងប្អូនណាចាអ្នកមីងគឺជួបអាការៈនេះផ្ទាល់តែម្ដងប៉ះសិនបើពុកម៉ែបងប្អូនមានបញ្ហាទាំងអស់នេះកុំភ្លេចជាមួយនឹងតាជីធីសញ្ញាក្រូចឆ្មាចាអរគុណ។